الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته Jika pernah ka domlang sumleng ni knong masjid ka srai lola ni knong masjid ka chluh prakai knia ni knong masjid re ban ham khot ni knong sasana islam robas jeung Jas dan ni knong hadis sahai muay dari ka da imam muslim rahimahullah rasulullah sallallahu alaihi wasallam ban ni persata li ali ni minkum ulul ahlami wan nuha thumma alladhina yalunahum thalathan wa iyyakum wa hisatil aswaq min itha chu oi nei bato pi khom គឺអ្នកដែលគ្រប់អាយុនិងអ្នកដែលមានវិចារណញ្ញាណហើយក្រោយមកគឺអ្នកដែលឋិតនៅក្នុងលំដាប់បន្តពីពួកគេរសុលឡាបានមានប្រសាសន៍បែបនោះចំនួន3ដងវៃយាគុំវ៉ៃសាទិលអស្វាកហើយរសុលឡាបានមានប្រសាសន៍ទៀតថាចូលពួកអ្នកប្រុងប្រយ័ត្នអំពីការដំឡើងសម្លេងចូលពួកអ្នកជៀសវាងឲ្យឆ្ងាយពីការដំឡើងសម្លេងការឆ្លោះប្រកែកគ្នាការជជែកឆ្លោះប្រកែកគ្នាដូចនៅទីផ្សារហើយនៅក្នុងអាទិត្យមួយទៀតរសុលឡាសាសឡាបានមានប្រសាសន៍ថាលាយាជាហរបាទគុំអាឡាបាទិនបិលកុរអានមានន័យថាជោគុំអោយបុគ្គលខ្លះនេះពួកអ្នកដំឡើងសំឡេងខ្លាំងជាងបុគ្គលខ្លះទៀតដោយការសូត្រកុរអាននៅក្នុងមស្ជិតយោងតាមហាឌីសនេះបញ្ជាក់ថាសូម្បីតែការសូត្រកុរអានដោយសំឡេងខ្លាំងខ្លាំងនៅក្នុងមស្ជិតដែលរំខានដល់អ្នកប្រតិបត្តិសាឡាតនោះក៏ត្រូវបានហាមឃាត់ដែរកុំថាឡើយសំឡេងជជែកគ្នាសំឡេងបកាយគ្នានៅក្នុងមស្ជិតហើយដូច្នេះយើងជាអ្នកអ៊ីស្លាមគឺចាំបាច់ត្រូវដឹងពីអ្វីដែលយើងត្រូវធ្វើនៅក្នុងមស្ជិតហើយអ្វីដែលយើងមិនត្រូវធ្វើនៅក្នុងមស្ជិតមស្ជិតជាកន្លែងធ្វើបដាទៅជាមួយអល់ឡោះជាកន្លែងទិគៀតជាកន្លែងឌូអាជាកន្លែងធ្វើល្អហើយដូច្នេះយើងមិនក៏បីជជែកឡូឡាមិនក៏បីដំឡើងសំឡេងឬឆ្លោះបកាយគ្នានៅក្នុងមស្ជិតនោះទេ وصلى الله على نبينا محمد وعلى آله وصحبه أجمعين